ភ្នំពេញកំពត ផ្លូវជាតិលេខ3 ភ្នំពេញកំពង់សោម ផ្លូវជាតិលេខ4 ភ្នំពេញបាត់ដំបង ផ្លូវជាតិលេខ5 វ៉ាវអើយអូនឯងសែនដើរលេងមែនអូនដឹងច្រើនណាស់អូន ចាបង ចាភ្នំពេញសៀមរាប ផ្លូវជាតិលេខ6បង វ៉ាវចប់ភ្នំពេញទៅវៀតណាមអូន អត់ដឹងផងបងឆ្ងាយបែបបង OK មក fan fan របស់វីដេអូនេះតើភ្នំពេញទៅវៀតណាមជិះតាមផ្លូវជាតិលេខប៉ុន្មានកុំភ្លេច comment ផងអ្នកដែល comment ត្រូវបងមារិកាចែកម្នាក់5ដុល្លារ5ដុល្លារយកហ្មង OK អូនឥឡូវអូនមានបាន follow បែបបង អត់ទេណាអូន អូអញ្ចឹងអូនឥឡូវអូន follow ឥឡូវហ្នឹងបងជូនអូន5ដុល្លារយកហ្មងអូន OK បង OK OK អូន ចាអញ្ចឹងជូនអូន5ដុល្លារញ៉ាំកាហ្វេអូន អរគុណបង អូនបងសំសួរមួយអូនអាចជឿថាជិះឡានអគ្គិសនីឆ្លងប្រទេសបានអត់អូន ខ្ញុំគិតថាអត់បានទេបង និយាយទៅឥឡូវហ្នឹងណាបងមានព័ត៌មានពិសេសមួយក្រុមហ៊ុនខ្មែររបស់យើងគឺក្រុមហ៊ុន EV Go ចា EV Go Express ណាគាត់ឥឡូវមានឡានឆ្លងប្រទេសហ្មងអូនឡានរបស់គាត់គឺអត់មានចាក់សាំងទេគឺឡានអគ្គិសនីហ្មងអូនហើយជាពិសេសអូនឥឡូវហ្នឹងគឺគាត់មានជាមួយនឹងទិសដៅចាភ្នំពេញទៅសៀមរាបសៀមរាបទៅបាត់ដំបង ពីថ្ងៃទី5ខែ9ណាអូនគាត់ក៏មានជាមួយនឹងជើងពីភ្នំពេញទៅកពតហើយពីភ្នំពេញទៅហូជីមិញទៀតផងអូន ស្គាល់ app Red បើអូនធ្លាប់ឃើញអត់ ធ្លាប់ផង ចា OK ឃើញនៅក្នុងអ៊ីនធឺណិត ចាអញ្ចឹងហើយអូនអញ្ចឹងបើសិនជាចង់ចំណេញខ្លាំងទៀតកក់ជាមួយនឹង app Red របស់គឺចំណេញខ្លាំងមែនតើហ្មងបងប្អូនទាំងអស់គ្នាឥឡូវនេះនេះខ្ញុំមកដល់ជាមួយនឹងក្រុមហ៊ុន EV Go Express ហើយអ្នកនរគ្នាគឺជាដៃគូសហការ VIP របស់ Red របស់ហើយអ្នកនរគ្នាដឹងមកទេទីតាំងចាចំណតរថយន្តរបស់ EV Go Express គឺធំខ្លាំងមែនតើតែម្ដងហើយនៅពេលដែលយើងចូលទៅដល់ខាងក្នុងអ្នកនរគ្នាកន្លែងអង្គុយរងចាំធំទូលាយខ្លាំងមែនតើមានជាមួយនឹងម៉ាស៊ីនត្រជាក់ត្រជាក់ស្រេបតែម្ដងពុកម៉ែបងប្អូនចាដែលមានបំណងធ្វើដំណើរចាទៅកាន់សៀមរាបចាទៅកាន់ប្រទេសវៀតណាមផងដែរចាដែលចង់បានជាមួយនឹងឡានក្រុងដែលមានផាសុកភាពចាជិះទៅស្ងាត់ស្រួលកុំភ្លេចជិះជាមួយនឹងចាឡានអគ្គិសនី EV Go Express ទាំងអស់គ្នាទៅសម្រាប់ EV Go Express អ្នកទាំងអស់គ្នាគឺមានជាមួយនឹងឡានក្រុងចាទំនើបចាថ្មីចាមានសុវត្ថិភាពចាមានតកង់បើកបរដែលមានបទពិសោធន៍ខ្ពស់ចាហើយជាពិសេសគឺសុវត្ថិភាពចំណតរបស់គាត់គឺនៅចាម្ដុំវត្តភ្នំចាចិត្តរង្វង់មួយជ្រោយចង្វាទេហើយសម្រាប់ការកក់ឡានក្រុង EV Go Express នៅលើ app Red របស់គឺងាយស្រួលខ្លាំងមែនទែនដំបូងឡើយគឺខ្ញុំចូលទៅកាន់ app Red បើហើយខ្ញុំរើសជាមួយនឹងចាទិសដៅចាពីភ្នំពេញទៅសៀមរាបចាអញ្ចឹងពីភ្នំពេញទៅសៀមរាបហើយបន្តមកទៀតគឺខ្ញុំគ្រាន់តែជ្រើសរើសជាមួយនឹងពេលវេលាចាពេលវេលាធ្វើដំណើររបស់ខ្ញុំហើយបន្តមកទៀតកន្លែងនេះគឺខ្ញុំរើសជាមួយនឹងកៅអីខ្ញុំរើសជាមួយនឹងកៅអីហើយខ្ញុំគ្រាន់តែបំពេញជាមួយនឹងព័ត៌មានផ្ទាល់ខ្លួនបន្តមកទៀតចូលមកដល់កន្លែងនេះពិសេសខ្លាំងមែនទែនអ្នកនរគ្នាគ្រាន់តែប្រើជាមួយនឹង promo code Red Bus Trip ទទួលបានជាមួយនឹងការបញ្ចុះតម្លៃច្រើនខ្លាំងមួយថ្មីចាចំណេញរហូតដល់6ដុល្លារមួយចាស់ចំណេញរហូតដល់4ដុល្លារ។